ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូមានខ្លឹមសារថ្មីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាបាទខ្លឹមសារថ្មីនោះនិយាយអំពីអាស៊ីមតូតនៃក្រាបបាទអញ្ចឹងនៅក្នុងចំណុចអាស៊ីមតូតនៃក្រាបនោះមាននៅក្នុងស្រីភើពុំឆ្នាក់ទី11កម្រិតមូលដ្ឋានទំព័រទី181ដល់185អញ្ចឹងមុននឹងចូលខ្លឹមសារលោកគ្រូមានវត្ថុបំណងពីរចង់បង្ហាញបងប្អូនថាក្រោយពីមើលវីដេអូនេះចប់បងប្អូននឹងមានលទ្ធភាព បកស្រាយបានពីរបៀបរោគអាស៊ីមតូតឈោនិងអាស៊ីមតូតដេកពេលបងប្អូនបកស្រាយបានហើយបងប្អូននឹងរោគអាស៊ីមតូតឈោនិងអាស៊ីមតូតដេកនេះក្រាបបានត្រឹមត្រូវបាទនេះជាវត្ថុបំណងទីដែលលោកគ្រូចង់បង្ហាញបងប្អូននៅក្នុងថ្ងៃនេះបាទអញ្ចឹងយើងមានសំណួរកលលិស្ស1ដើម្បីឈាននៅក្នុងការបកស្រាយនៅសំណួរកលលិស្សនោះសំណួរថាតើអាស៊ីមតូតជាអ្វី ដើម្បីរកអាស៊ីមតូតឈនឹងអាស៊ីមតូតដេតតើគេត្រូវធ្វើយ៉ាងដូចដែរបាទនេះជាសំណួរកੁੰលឹះនៅក្នុងខ្លឹមសារថ្មីរបស់យើងបាទអញ្ចឹងដើម្បីបកស្រាយនៅសំណួរកੁੰលឹះនោះយើងចូលខ្លឹមសារជាមួយលោកគ្រូបងប្អូនអត់គ្នាបាទទី1នយមន័យបាទតើអាស៊ីមតូតជាអ្វីអញ្ចឹងបងប្អូនមើលនយមន័យអត់គ្នាពេលបងប្អូនមើលនយមន័យហើយគ្រូនឹងពន្យល់ទៅលើក្រាបបាទអញ្ចឹងបន្ទាត់ L បាទបន្តអលជាមើលបន្តនេះបន្តឆមួយនេះបាទបន្តដេកមួយនេះហើយនិងបន្តត្រេតមួយនេះបាទបន្តអលជាអាស៊ីមតូតនៃក្រាប C បាទកាលណាវាជាអាស៊ីមតូតនៃក្រាប C តាងអនុគមន៍ y ស្មើ f(x) ណាមួយកាលណាចំងាយ mh បាទចំងាយ mh ពីចំណុច m នៃ C នេះចំងាយ mh នេះពីចំណុច m នៃ C ទៅបន្តអលនឹងខិតជិត0 ចឹងចំងាយអមហៈរបស់យើងនេះយើងមើបចំងាយពីអមហៈនេះចំងាយរបស់វានឹងគឺខិតចិត្តសូនឃើញហ៎រូបទី2រូបទី1ក៏ចឹងដែរចំងាយអមហៈរបស់យើងនឹងខិតចិត្តសូនរូបទី3ក៏ចំងាយអមហៈរបស់យើងនឹងខិតចិត្តសូនវាខិតចិត្តសូននៅពេលដែលអមនឹងរុំកលបាទអមនឹងរុំកលខិតតរអីគេនេះអមនឹងរុំកលនៅលើសາຍកោងនេះរុំកលនៅលើសາຍកោងនោះវាអមនឹងរុំកលខិតតរ អនន្តខត្តរបូកអនន្តអានេះខិតបរបូកអនន្តដែរអានេះខិតតរបូកអនន្តដែរអញ្ចឹងនាំឲ្យអាបន្ទាត់ L នឹងជាដាត់ L របស់យើងនឹងជាអាស៊ីមតូតបាទអញ្ចឹងនៅក្នុងរូបរបស់យើងនេះអាស៊ីមតូតមានដល់3បាទគឺអាស៊ីមតូតឆោអាស៊ីមតូតដេកនិងអាស៊ីមតូតត្រិតតែនៅក្នុងថ្ងៃនេះខ្លឹមសាររបស់លោកគ្រូលោកគ្រូនឹងបង្ហាញតែ2អាស៊ីមតូតទេគឺអាស៊ីមតូតឆោនិងអាស៊ីមតូតដេកបាទនេះជាអត្ថន័យ នៃអាស៊ីមតូតតោះឥឡូវយើងទៅមើលអាស៊ីមតូតឈបាទអាស៊ីមតូតឈរបស់យើងយើងនិយាយមិនចំងាយពី m ទៅ h អញ្ចឹងលោកគ្រូអឺເຄີຍបន្ទាត់មើលបន្ទាត់ឈឈនេះបាទបន្ទាត់ដាច់ដាច់នេះបាទហើយចំងាយរបស់វាអ្នកចំងាយ m របស់យើងហ្នឹងគឺចំងាយរបស់វាហ្នឹងគឺខិតទៅចិត្ត0នៅពេលដែលចំណុច m របស់យើងពណ៌ខ្មៅហ្នឹងវាខិតទៅរអណនខិតទៅរបូកអណនអញ្ចឹងនាំមកបន្ទាត់នឹងជាអាស៊ីមតូតឈ ច <San> ឹងតាមរយៈរូបនេះយើងមើលព្រួញ2បាទយើងមើលលក្ខណៈ2ទី1គឺព្រួញពកក្រហមបាទនិងព្រួញពណ៌ពកខ្មៅចឹងគ្រូនឹងបញ្យល់ព្រួញពកក្រហមហើយនិងព្រួញពកខ្មៅទី1កាលណាព្រួញពកក្រហមរបស់យើងនេះវាខិតទៅចិត្ត A បាទខិតទៅចិត្ត A ពីរខាងឆ្វេងពីរខាងឆ្វេងហ្នឹងគឺខាងឆ្វេងដៃនឹងឯង p ដែល x ខិតចិត្ត A ពីរខាងឆ្វេងនេះអាចចំណុច m របស់យើងហ្នឹងនេះចំណុចនេះ ឬក៏ប្រួញពោះខៀរបស់យើងនឹងវាខិតទៅរអណត់អញ្ចឹងបើយើងនិយាយអំពីតម្លៃខិតចិត្តគឺយើងអាចបកស្រាយទៅលើលីមីតបាទអញ្ចឹងលីមីត x ខិតទៅរ a ពីខាងឆ្វេងនៃ x ស្មើនឹងដកអណត់អាហ្នឹងប្រួញទី1រីឯប្រួញទី2 x ខិតទៅរ a ដែរតែខិតទៅរ a ពីខាងស្ដាំបើ x ខិតទៅរ a ពីខាងស្ដាំធ្វើឲ្យដំណាក់ដំណង f របស់យើងនេះវាខិតទៅរ ខិតទៅរកបូកអនន្តអញ្ចឹងបើយើងនិយាយអំពីតម្លៃខិតទៅចិត្ត A បាទគឺយើងអាចបកស្រាយតាមលីមីតលីមីត X ខិតទៅ A ខាងស្ដាំនៃ f(x) ស្មើបូកអនន្តអញ្ចឹងគេអាចទាញសម្មតិថានេះអាបន្ទាត់ដាច់ដាច់នេះអាបន្ទាត់ A នឹងជាអាស៊ីមតូតឆបាទអញ្ចឹងតាមរយៈរូបភាពរបស់យើងយើងអាចទាញនិយមន័យអាស៊ីមតូតឆមួយបានថាជាដូចទៅបន្ទាត់ L មានសមីការ x ស្មើ a នេះ x ស្មើ a របស់យើងណាបាទ x ស្មើ a នឹងជាអាស៊ីមតូតឈរនៃក្រាបតាមអនុគមន៍ y ស្មើនឹង f នេះ x កាលណាកាលណា limit x ខិតទៅរក a បាទដល់រាប់ណាគេនិយាយខិតទៅរក a មួយម៉ាត់ក្នុងនៃ limit វាមានខិតទៅរក a ខាងស្ដាំនិងខិតទៅរក a ខាងឆ្វេង limit limit x ខិតទៅរក a នៃ f នេះ x ស្មើនឹង+ដកណាត់ អញ្ចឹងដើម្បីរកអស៊ីមតូតយើងត្រូវគណនាលីមីត x ខិតទៅរក a នៃ f(x) ហើយចម្លើយរបស់វាស្មើបូកអនន្តឬក៏ស្មើដកអនន្តឬក៏ស្មើទាំងពីរអញ្ចឹងនាំឲ្យ x ស្មើ a នឹងជាអស៊ីមតូតជាអស៊ីមតូតឆថាដល់ពេលយើងឲ្យលំហាត់មកតា a នឹងបានពីណាមកតោះឥឡូវយើងស្គាល់និយមន័យអស៊ីមតូតឆហើយយើងចូលដល់លំហាត់គំរូថាគេរកដោយរបៀបណាតាឥឡូវទៅមើលលំហាត់គំរូរបស់យើង រកសមីការអស៊ីមតូតឆនៃក្រាបតាងអនុគម y ស្មើនឹង 2x - 1នៅលើ x + 1អញ្ចឹងគ្រូនឹងបង្ហាញអំពីជំហានជំហានតើយើងត្រូវធ្វើអ្វីខ្លះដើម្បីរកអស៊ីមតូតឆបាទអញ្ចឹងជំហានទី1បាទជំហានទី1បាទរកដំឡៃរឹសនៃភីកបៃបាទអញ្ចឹងដើម្បីរកអស៊ីមតូតឆបើយើងនិយាយទៅ រ៉កតម្លៃរឹសនៃភីបៃអញ្ចឹងដើម្បីរកស៊ីនតូតឆយើងមើលតែយើងមើលតែភីបៃញឯងបាទយើងមើលតែភីបៃញឯងអញ្ចឹងភីបៃរបស់យើងគឺ x + 1ដើម្បីរករឹសរបស់វាគឺយើងឲ្យភីបៃរបស់យើងស្មើ0ពេលដែលឲ្យភីបៃរបស់វាស្មើ0យើងទាញរក x គឺ x ស្មើ -1 បាទ x ស្មើ -1 ជារឹសរបស់ភីបៃបន្តមកទៀតយើងយកឲ្យ x ស្មើ -1 ហ្នឹងបាទជា ជាតម្លៃ A ជាស៊ីមតូតដែរបាទអញ្ចឹងដល់ចំហ៊ានទី2រកលីមីតខាងស្ដាំនិងខាងឆ្វេងត្រង់ x = -1 បាទអញ្ចឹង a = -1 ពិតថាថ្មីណា -1 នេះជាតម្លៃ A ហើយអញ្ចឹង A នៅពេលនេះជារឹសរបស់ភីកបែងទៅចាំណាអូខេអញ្ចឹងពេលដែលលោកគ្រូរកលីមីតខិតរអ -1 ពីខាងស្ដាំនៃ f(x) យើងជំនួសតម្លៃចូលមកបាទ ស្មើនឹងលីមីត x ខិតទៅរដក1នៃ f(x) របស់យើងឬក៏នៃ y របស់យើងគឺ 2x - 1នៅលើ x + 1បាទ 2x - 1នៅលើ x + 1អញ្ចឹងលីមីតនេះគេអាចដាក់ចម្លើយយកគឺស្មើនឹងដកអនន្តតែម្ដងហេតុអីបានស្មើដកអនន្តពីព្រោះបាទពីព្រោះខាងលើបើសិនជាលោកគ្រូយកលេខដក1ទៅជំនួសចូលទៅគឺវាស្មើនឹងដក3បាទវាស្មើនឹងដក3 ហើយបើសិនជាយល់លោកគណនេយលីមីតខាងក្រោមនេះទៅតម្លៃរបស់វាវាខិតទៅជិត0ខាងស្ដាំមានន័យថាវាទូជមែនតើមិនមានន័យថាខាងក្រោមនេះ0ស្ដាំនេះបញ្ជាក់ថាវាវិជ្ជមានហើយតម្លៃទូជមែនតើមានន័យថាវាខិតទៅជិត0ឬក៏វាស្ទើរតែ0តែម្ដងបាទតែគាត់អត់ស្មើ0ទេគាត់ដល់វាខិតជិត0ហើយខាងលើបើយើងមានតម្លៃអវិជ្ជមានហើយ3ចា3ចៃអោយចំនួនដល់ទូជចម្លើយវាច្រើនបាទ អញ្ចឹងបើសិនតើយើងចែកសញ្ញាលើដកអកំណត់បូកអញ្ចឹងកន្លែងហ្នឹងរបស់យើងគឺចម្លើយរបស់យើងស្មើដកអកំណត់បាទអញ្ចឹងទី1លីមីតខិតទៅរ៉ដក1ស្ដាំរបស់យើងស្មើដកអកំណត់វាចូលតម្រងរូបមន្តរបស់យើងហើយទី2យើងត្រូវរកលីមីតឆ្វេងម្ដងបាទលីមីតខិតទៅរ៉ដក1ឆ្វេងនៃ f នេះ x ស្មើលីមីតខិតទៅរ៉ដក1ឆ្វេងនៃអនុគមរបស់យើងគឺអីគេយើង 2x ដក1នៅលើ x បូក1 ចាំបើយើងជំនួសចូលដូចមិញទៅចម្លើយរបស់វាស្មើបូកអណត់អញ្ចឹងសន្នួរស្ួតថាហេតុអីបានស្មើបូកអណត់មានន័យថាបើសិនជាល្ងគូយកដក1ស្ដាំទៅជំនួសចូលនៅខាងភីកយកបាទចូលចូលភីកយកនេះ 2x ដក1នេះចម្លើយរបស់វាឃើញដក3ដូចគ្នាឃើញដូចដក3មិញបាទដក3បន្តមកទៀតបើសិនជាល្ងគូយកដក1ទៅជំនួសនៅក្នុងភីកបែងបាទកេនេះលីមីតនៅក្នុងភីកបែងទៅគឺវាមានតម្លៃ0ជ្រួយ សូនឆ្វេងហ្នឹងគឺលេខដែលតូចបំផុតតែនៅខាងឆ្វេងលេខ0ដរាបណាចំនួនមួយនៅខាងឆ្វេងលេខ0វាមានតម្លៃអវិជ្ជមានបាទសូនឆ្វេងហ្នឹងបញ្ជាក់អំពីតម្លៃអវិជ្ជមានអញ្ចឹងខាងលើខាងលើហ្នឹង -3 ហើយខាងក្រោមហ្នឹងចំនួន7 0ហើយមានសញ្ញាដកអញ្ចឹងសញ្ញាដកចែកសញ្ញាដកចេញបូកហើយ3ចែកចំនួន1តែกี่0តើដែលតូចបំផុតចម្លើយវាធំហើយបាទអញ្ចឹងចម្លើយរបស់វាស្មើស្មើបូកអណោនអញ្ចឹងយើងបានលីមីត អឺខ ਾਸ ដាំនិងលីមីតខាងឆ្វេងហើយបាទបន្ទាប់ពីយើងបានលីមីតខាងស្ដាំនិងលីមីតខាងឆ្វេងយើងអាចសម្មតិរួមបានថាដោយលីមីត x ខិតទៅរ -1 នៃ f(x) ស្មើនឹង+ឬក៏-អនន្តបាទដូចនេះបន្ទាត់ដែលមានសមីការ x = -1 នឹងជាអាស៊ីនតូតឈរនេះក្រាបនេះជារបៀបរកអាស៊ីនតូតឈរ ជាចំណុចលោកគ្រូក៏មានអឺណូតមួយបាទមានសម្គាល់មួយបើភីបែងនៃអនុគមប្រភេកសនិទានមានរឹស x = a នោះបន្ទាត់ដែលមានសមីការ x = a នឹងជាអាស៊ីមតូតឈបាទអញ្ចឹងកន្លែងនេះគេចង់ប្រាប់បងប្អូនអំពីថាដើម្បីរកអាស៊ីមតូតឈយើងត្រូវរករឹសរបស់ភីបែងសិនបាទអញ្ចឹងបើភីបែងវាមានរឹសមានន័យថាវាមានអាស៊ីមតូតឈហើយ អនុគមខ្លះទៀតបើសិនជាភាពបိုင်းរបស់យើងរកទៅអត់មានរឹសទេគឺអត់មានអាស៊ីមតូតឆទេបាទបាទនេះជាសម្គាល់ដើម្បីបញ្ជាក់អំពីអាស៊ីមតូតឆអញ្ចឹងលោកគ្រូមានចំណុចមួយទៀតគឺនិយាយអំពីអាស៊ីមតូតដែកបាទអត់ខុសពីអាស៊ីមតូតឆដែរទេដំងឡើយយើងត្រូវយល់អំពីអត្តន័យនៃអាស៊ីមតូតបាទអញ្ចឹងតាមខ្លឹមសាររបស់យើងមិញអាស៊ីមតូតគឺចំងាយម h ខិតទៅរក0 បាទចំងាយរបស់វាខិតទៅសូន្យនៅពេលដែល m របស់យើងខិតទៅរកអនន្តបាទអញ្ចឹងយើងមើលចំងាយរបស់យើងនេះចំងាយអាពណ៌ខ្មៅនៃរត់នេះបាទចំងាយរបស់វានឹងវាខិតទៅចិត្តសូន្យបាទខិតទៅចិត្តសូន្យនៅពេលដែល m របស់យើងនេះអាចរត់ m នេះរត់ទៅរកបូកអនន្តអញ្ចឹងលោកគ្រូចង់បង្ហាញបងប្អូនអំពីរូបភាព2រត់មិញដែរព្រួយពោក្រហមហើយនិងព្រួយពោខៀវអញ្ចឹងព្រួយពោក្រហមគ្រូនិយាយខាងនេះមុនចាស់បាទ ចឹងកាលណាអមរបស់យើងនេះនេះកាលណា x របស់យើងបាទកាលណា x របស់យើងខិតទៅរកបូកអនន្តនេះ x របស់យើងនឹងខិតទៅរកបូកអនន្តធ្វើឲ្យតម្លៃ f របស់យើងឡើងតាល់អត់ឡើងផុតដល់លើឯណាឃើញវាឡើងតាល់ឯងវាឡើងអត់ផុតត្រឹមនេះឯងនៅតែតាមនឹងទោះបីទោះបីឲ្យ x ហ្នឹងទៅដល់ណាក៏ដោយគឺតម្លៃ f របស់យើងនឹងឡើងតាល់ត្រឹម l នេះអញ្ចឹងបើយើងនិយាយអំពីតម្លៃខិតជិតបូកអនន្តតម្លៃខិតជិត l ណាមួយគឺយើងនិយាយអំពី limit បាទគេអាចនិយាយថា limit x ខិតទៅរកបូកអនន្តនៃ f នៃ x បាទអញ្ចឹងចម្លើយរបស់វាគឺស្មើនឹង b មានន័យថាបើសិនជា x ខិតទៅរកបូកអនន្តក្នុងឲ្យ f អាពណ៌ខៀវនេះវារំកល់ទៅរក b តម្លៃបន្តនេះបន្ត l នេះគឺមានសមីការ y = b អញ្ចឹងគេអាចនិយាយថាហ្នឹងជាអាស៊ីមតូតដែកមានអាចសាយកောက်មកយើងអត់ផុតកន្លែងហ្នឹងឯងបាទទី2នៅពេលដែល m មួយយើងនឹងខិតទៅរកដកអនន្តដែរ បាទ p ដែរ x បើយើងខិតទៅរ-អនន្តធ្វើអនុគមន៍របស់យើងនឹងឡើងតាល់ធម្មតាតែបន្ត m នេះបាទបាទតែបន្ត m ហ្នឹងឯងអញ្ចឹងបើសិនជាតម្លៃ x ខិតទៅរ+អនន្តហើយ f ខិតទៅតម្លៃ b' អាគេស្មើ b'1 គេអាចបកស្រាយទៅលើ limit ដែរបាទគឺមានន័យថា limit របស់យើងនេះខិតទៅរ-អនន្តនៃ f នេះ x ចម្លៃរបស់វាស្មើ b' អញ្ចឹងនាំឲ្យ a b' បន្តមួយនេះជាអាស៊ីមត ដេកដែរជាអាស៊ីមតដេកដែរនេះជារូបភាពអញ្ចឹងក៏យើងទាញបាននិយមន័យថាជាទូទៅបន្ទាត់ yx បន្ទាត់ l មានសមីការ y ស្មើនឹង b ជាអាស៊ីមតដេកនៃក្រាបតាងអនុគម y ស្មើ f(x) កាលណា limit ខិតទៅបូកឬក៏ដកអនានអ្នកខិតទៅបូកឬក៏ខិតទៅដកអនាន នៃ f(x) មានចំឡាយស្មើ b ស្មើនឹងចំនួន t ណាមួយយើងអាចនិយាយថាបន្ទាត់ y ស្មើ b នឹងជាអាស៊ីមតូតដែកបាទនេះជាអត្តន័យនៃអាស៊ីមតូតដែកបន្តមកយើងមានលំហាត់គំរូមួយដើម្បីបញ្ជាក់ថាតើដើម្បីរកអាស៊ីមតូតដែកនឹងយើងរកយ៉ាងដូចនេះបាទរកសមីការអាស៊ីមតូតដែកនៃក្រាបតាងអនុគមន៍ y ស្មើនឹង px - 1នៅលើ x + 1បាទអនុគមន៍ដដែល តះដើម្បីរកអនាគមដើម្បីរកអាស៊ីមតូតដេកនៃក្រាបតើយើងត្រូវធ្វើយ៉ាងដូចម្ដេចទៅមើលចំឡាយទាំងអស់គ្នាបាទអញ្ចឹងរកអាស៊ីមតូតដេកនៃក្រាបតាំងអនាគម y ស្មើនឹង 2x - 1នៅលើ x + 1អញ្ចឹងលោកគ្រូនឹងប្រាប់អំពីជំហានជំហានដែលនៃការរកអាស៊ីមតូតដេកបាទជំហានទី1យើងត្រូវគណនាលីមីតខិតទៅបូកអនន្តនៃ f នៃ x បាទអញ្ចឹងយើងចំនួនចូលបាទ limit ខិតទៅបូកអនាននៃ f(x) ជំនួសអាណានចូលទៅអាជំនួសអនុគម f ទៅបាទឬក៏អនុគម y របស់យើងនេះគឺស្មើនឹង limit ខិតទៅបូកអនាននៃ 2x - 1នៅលើ x + 1បាទអញ្ចឹង limit នេះបើសិនជាយើងជំនួសទៅ limit នឹងរៀងអនានលើអនានអញ្ចឹងយើងដឹងរួចមហើយថាដើម្បីករណី limit រៀងអនានលើអនានយើងត្រូវទៀងទូដែលមាន degree ធំជាងគេជាកតារួមទាំងនៅភីកយកហើយទាំងនៅភីក បាទអញ្ចឹងដោយសារភីអូកមាន x មាន degree ធំជាងគេលោកគ្រូតិច x ជាកតាបាទតួ 2x នេះនៅសល់2ហើយតួ1នេះអត់មាន x យើងលើកវាទៅនៅភីអូកបាន 1x ពេលដែលយើងគុណពលិទ្ធមកវិញតើវាស្មើដូចដើមហើយតោះណាតួភីបៃក៏ដូចគ្នាដែរបាទភីបៃលោកគ្រូតិច x ជាកតាកន្លែងតួ x នេះគឺដោយលេខ1នៅនៅសល់លេខ1ហើយ1នេះគឺស្មើនឹង 1x ហេតុអីបានស្មើ 1x គឺយើងពេលដែលយើងគុណវាចូលទៅ x * 1គឺ x x * 1នេះគឺ x ឬ x x ឬ x ស្មើនឹង1ណាបន្ទាប់ពីយើងនិយាយហើយយើងស្រមូលចោលបាទយើងស្រមូលស្រមូល x ចោលបាទស្រមូល x ចោលយើងជំនួស limit ចូលបាទបាទយើងជំនួស limit ចូលមកអញ្ចឹងស្រមូលហើយនៅស ਾਲ ប៉ុនេះ2 - 1ល x នៅលើ1 + 1ល x អញ្ចឹងនៅក្នុងអនុយមន័យលីមីតរបស់យើងក៏មានរូបមន្តលីមីតខិតទៅរអនន្តបាទបូកឬក៏ដកណាននៃ A នៅលើ X A នឹងជាចំនួនថេ A នឹងជារបស់ R បាទកន្លែងនេះគឺជារបស់ R បាទរបស់ R អឺ A ជាចំនួនប៉ិតបាទកន្លែងហ្នឹងបាទ A ជាចំនួនប៉ិតមានន័យថាតម្លៃរបស់វាស្មើ0មានន័យថាលេខលឺអនន្តយើងនិយាយសូត្រថាគឺលេខលឺអនន្តបាទអញ្ចឹងកន្លែងនេះគឺមួយនៅលើ X បាទមួយលើ X មួយលេខនេះ0មួយលេខនេះក៏0ដែរ អ៊ីចឹងយើងនសល់2ចែកឲ្យ1បើ2ចែកឲ្យ1ចម្លើយរបស់យើងគឺស្មើនឹង2បាទករណីនេះក៏សូមបញ្ជាក់តិចណា a ជារបស់ er ដែល saw វាអត់ស្គាល់ font ករណីនេះគឺ aso er aso er អូខេអ៊ីចឹង limit របស់យើងគឺស្មើនឹង2អានោះចំពោះ limit ខិតតរទៅអត់តរបូកអនន្តបាទចំណុចទី2យើងត្រូវគណនា limit ខិតតរដល់អនន្តបាទ limit ខិតតរដល់អនន្តនៃអនាគមនឹងគឺ អឺលីមីតខិតរអណ្ណាននៃ 2x - 1នៅលើ x + 1លីមីតហ្នឹងក៏រៀងអណ្ណានលើអណ្ណានដែររបៀបធ្វើរបស់វាគឺដូចគ្នាទាញដឺក្រេធំជាកតាទាំងនៅភេកយកហើយទាំងនៅភេកបាយបាទអញ្ចឹងទីដូចនេះទេមែនទីដូចមិនដែរបាទទាញហើយយើងសមរួលវាចោលបាទសមរួលវាចោលនៅស ਾਲ លីមីតខិតរដកអណ្ណាននៃ2 - 1x នៅលើ1 + 1x អញ្ចឹងក៏ ដោយមិនដែរ limit x ខិតទៅរក bôg ដណ្ណៃ a នៅលើ x ស្មើឲ្យ0បាទមកឲ្យ0ហើយ a ជារបស់ r a ជារបស់ r មានថា a ជាចំនួនពិតបាទមិនចឹងកាលនេះអឺ1លឺ x នេះក៏0បាទហើយ1លឺ x នេះក៏0ដូចនសល់2 2លឺ1ហ្នឹងគឺស្មើនឹង2អញ្ចឹងជំហានទី1យើងគណនា limit ខិតទៅរកជំហានទី2ខិតទៅដកធាតុពិតអា2ហ្នឹងយើងរកអាណាជំហានទី1ទី2ក៏បាននេះរកជំហានទី1ខិតទៅដកក៏បាន tilde dp ខិតទៅបូកអនន្តបានដែរពីនឹងរកណាមុនណានាក្រោយក៏បានដែរឬក៏រកដំណាលគ្នាក៏បានដែរអូខេអញ្ចឹងពេលដែលយើងបានលីមីតខិតទៅបូកអនន្តហើយលីមីតខិតទៅដកអនន្តស្មើនឹងចំនួនថេណាមួយឬក៏ស្មើនឹង2គេអាចសម្មតិថាឬក៏ដូចនេះបន្ទាត់ y ស្មើ2ជាអាស៊ីមតូតដែកនៃក្រាប c បាទជាអាស៊ីមតូតដែកនៃក្រាប c បាទនេះជារបៀបរក asymptote នេះពេលយើងបានលំហាត់គម្ពីរឲ្យលោកគ្រូក៏មានសម្គាល់មួយដែរបងប្អូនសម្គាល់ថាតើអនុគមរបៀបម៉េចដែលយើងមើលទៅដល់ថាវាមាន asymptote ដែរយើងកុំអោយខាតពេលគុំខ្លះអត់មានទេបាទអញ្ចឹងយើងមើលទៅដល់របៀបម៉េចបើដើក ਰੇ ភាកយកតូចជាងឬស្មើភាកបៃនោះក្រាម នៃអនុគមន៍ប្រភាកសន្តិទិននឹងមានអាស៊ីមតូតដេក1ជានិចអញ្ចឹងយើងសំគាល់ទៅលើភាកយកបើដេក្រេរបស់ភាកយកតូចជាងឬក៏ស្មើវាអញ្ចឹងវាមាន2ករណីតូចជាង1ស្មើ1ស្មើដេក្រេរបស់ភាកបៃឬក៏តូចជាងបាទនោះអនុគមន៍រភាកសន្តិទិនរបស់យើងនឹងមានអាស៊ីមតូតដេក1ជាជានិចបាទនេះជា អាសំគាល់ដែលបញ្ជាក់អំពីអាស៊ីមតូតអាស៊ីមតូតនេះបាទអញ្ចឹងមេរៀនរបស់លោកគ្រូនៅក្នុងថ្ងៃនេះមានប៉ុណ្ណឹងក៏ប៉ុន្តែមុននឹងបញ្ចប់ថាយើងរៀនបានអីខ្លះបាទទី1យើងរៀនបានអាស៊ីមតូតឆោគេថាបន្ទាត់ L មានសមីការ x = a ជាអាស៊ីមតូតឆោនៃក្រាបតាងអនុគមន៍ y = f(x) កាលណា limit x កន្ត្រោ A នៃ f(x) ស្មើ បូកឬដកអនន្តបាទអញ្ចឹងនេះសំខាន់អានេះលីមីតខិតទៅរក A យកខូនយល់នឹងហ្នឹងហ៎អានឹងមានពីណាមកបាទ A នឹងទៅមើលសម្គាល់សម្គាល់ទៅថាម៉េចបើភៀកបែងនៃអនុគមប្រភាកសតិធានមានរឹស X = A បាទអញ្ចឹង X = A របស់យើងនេះឬក៏ A នេះគឺជារឹសរបស់ភៀកបែងនៃអនុគមប្រភាកបាទនោះបន្តិចដែលមានសមីការ X = A នឹងជាស៊ីមតូតចូលនេះក្រាបបាទនេះ เส้นខែកខ្លឹមសារនិយាយអំពីអាស៊ីមតូតឆទី2យើងនិយាយអំពីអាស៊ីមតូតដេកណានិយាយពីអាស៊ីមតូតដេកគេថាបន្ទាត់ l មានសមីការ y = b ជាអាស៊ីមតូតដេកនៃក្រាបតាងអនុគម y = f(x) កាលណា limit x ខិតទៅបូកឬក៏ដករន្ធនៃ f(x) ស្មើ b ណាចឹងសំខាន់ដើម្បីរកអាស៊ីមតូតដេកត្រូវ កេណីលីមីតខិតទៅបូកឬក៏ដកអនន្តនៃ f(x) ហើយចម្លើយវាស្មើនឹងចំនួនថេណាមួយបាទបន្តមកទៀតតើយើងមើលយ៉ាងម៉េចដឹងថាអនុគមនឹងមានអាស៊ីមតូតដេកឬអត់អញ្ចឹងយើងមើលសម្គាល់របស់យើងគេថាបើដឺក្រេភីកយកតូចជាងឬស្មើភីកបែងនោះបាទក្រាបនៃអនុគមប្រភេទសនិទានមានអាស៊ីមតូតដេកមួយជនិតអញ្ចឹងគេសម្គាល់ទៅលើដឺក្រេរបស់ភីកយក នឹងដឺក្រេរបស់ភីបៃបើដឺក្រេភីយកតូចជាងក៏មានអាស៊ីមតូតដេកមួយបើដឺក្រេភីយកស្មើជាងភីបៃស្មើភីបៃក៏មានអាស៊ីមតូតដេកមួយបាទអញ្ចឹងមេរៀនរបស់លោកគ្រូនៅក្នុងថ្ងៃនេះឈានដល់ទីបញ្ចប់សូមជូនពរបងប្អូនឲ្យមានសុខភាពល្អនិងជិះឲ្យឆ្ងាយ២គីឡូម៉ែត្រសូមអរគុណសូមជម្រាបលា